សូមស្រែកច្រៀងចម្រៀងរឿងពិតអរគុណទឹកចិត្តលោកតាទៀតឈុំដែលបានចំណៃចិត្តកាយទ្រពធនជាមហាគុណធ្ងន់គ្មានអ្វីប្រៀបសាងសង់សាលាដ៏ធំស្កឹមស្កៃជាចំណងដៃលើដីស្រង់ឆ្លងឆ្នាំ2002សាងសង់ដំបូងពលរដ្ឋស្រុកឆ្លងសែនរីករាយក្រៃលោកតាគៀនឈុនជាវិញញញជុំទឹកចិត្តបបអបរំប្រដៅឲ្យដើរផ្លូវល្អមានព្រំវិហារធម៌សង្គមរាប់អានអាគីសិក្សាឈរខ្ពងត្រដឹមជាក្តីសង្ឃឹមដល់សឹងគ្រប់គ្នាប្រឹងស្ដាប់ក្រេបយកវិញជីដើម្បីការងាររួមនៅថ្លៃធ្នូគៀនឈុនជាវិញញញុំជុំទឹកចិត្តបបអបរំប្រដៅឲ្យដើរផ្លូវល្អមានព្រំវិហារធម៌សង្គមរាប់អានអាគីសិក្សាឈរខ្ពងត្រដឹមជាក្តីសង្ឃឹមដល់សឹងគ្រប់គ្នាប្រឹងរៀនប្រឹងស្ដាប់ក្រេបយកវិញជីដើម្បីការងាររួមនៅថ្លៃថ្នូរ